ក្នុងក្រុមនឹងជំនាញសូត្រពេលមើលដែរនឹងខ្ញុំតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាស្ទង់គុំ YouTube ទាំងអស់គ្នាខ្ញុំនេះជំរាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសុភ័ក្រកុសុមានិយាយថាអនាគតស្វាមីខ្ញុំគាត់បានឃើញវីដេអូនេះគាត់ប្រហែលជាសូមផ្ដាច់ពាក្យវិញហើយមើលទៅព្រោះតែកាលពីសកម្មភាពខ្ញុំនៅពីក្មេងបើពិតជាស្រស់ស្អាតមែនតើបងប្អូនជាទីគោរពរាប់អានបើបែកធ្លាយវីដេអូសុភ័ក្រកុ
ដែលអាចចម្រៀងសម្បោះស្រអែមតែងតែបាត់ធ្វើឲ្យគ្រប់គ្នាទទួលបានភាពសប្បាយរីករាយកាយវិការក្រមិចក្រមាមនិងសម្ដែងចាក់ទឹកមិនលេងនោះបើមានវីដេអូចម្រៀងមួយចំនួនបើការពីនាងនៅពីក្មេងដែលធ្វើឲ្យហ្វេនហ្វេននឹងកាន់តែស្រឡាញ់និងកាន់តែទុកសំណៃស្ទើរតែមិនបានបើគ្មានវីដេអូមួយនោះសុភ័ក្រកុសុមាបើបានលើកឡើងដល់ដូចនេះថា នាងប្រឡូកនៅក្នុងសិល្បៈតាំងពីតូចមកម្លេះតែពេលដោយសារតែជីវភាពលំបាកក៏សម្មាបង្ខំចិត្តផ្អាកបាននឹងជួយម្ដាយឪពុកបន្ថែមបាទទៀតរហូតបាទធំបាទមានការចម្រើនវ័យបាទពេញរូបពេញរាងក៏ប្រឡូកនៅក្នុងសិល្បៈសាជាថ្មីតែដោយសារតែមានបាទ ដងស្រាប់កុសុមាបានចំណាយពេលវេលាមិនដល់មួយឆ្នាំទេនាងអាចទទួលបានការស្រឡាញ់ពីទស្សនិកជនយ៉ាងច្រើនតាមរយៈគេបាទតាមរយៈវហាសាស្ត្ររបស់នាងដល់ប៉ុនប្រសំបាទកុសុមាបានលើកឡើងទៀតថាមិនត្រឹមតែអាចជឿបានពីរូបប៉ុណ្ណោះទេតែនាងគឺជាតារាបាទស្រីមួយរូបអាចធ្វើពិធីការនីបាទទាំងកម្មវិធីធម្មតានិងកម្មវិធីបានយ៉ាងល្អឥតខ្ចោះថែមទៀតផង នៅក្នុងមូលផងដែរបាទក៏សមានៅពេលដែលនាងបានបង្ហើបថានាងនៅពីក្មេងសម្បុរយ៉ាងម៉េចយ៉ាងម៉េចបាទរូបភាពយ៉ាងម៉េចយ៉ាងម៉េចធ្វើឲ្យแฟนៗជាច្រើនឃើញហើយបាទពិតជាអស់សំណើចហើយទុកសោយស្ទើរតែមិនបានបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like